ជួបបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលយូធូបរបស់ខ្ញុំថ្ងៃនេះគឺយើងមកញ៉ាំពងទាជ្រូកទាំងអស់គ្នាដែលថ្ងៃនេះគឺខ្ញុំមានចំនួនដល់ទៅ10គ្រាប់ជាងណាយើងទៅគឺខ្ញុំទិញមកប្រភេទគ្រាប់ប៉ុន្តែវាបែកអស់ប្រមាណទៅវានៅសល់10គ្រាប់ជាងអញ្ចឹងគឺយើងញ៉ាំវាជាមួយនឹងទឹកសក់មានសាឡាត់ហើយជាមួយនឹងទឹករបស់យើងមកកែវនៅខាងក្រៅនេះអញ្ចឹងចង់ដឹងថាពងទាជ្រូករបស់យើងមានរសជាតិឆ
นี่ออกนี้ยังยำปงเตี๋ยวจุดบ่ายยังจมูกหนังบ่ายยังมาจานทมมองอ่ะโอ้น่าออกนี่คือละมุดเหมือนแต่นะโอ้น่าออกนี่นี่ออกนี้ Bông tươi là một o nào không được. Chính ngành nhá. Trong thế lệ
Rui rai tất cả nia. Bye bye, mẹ chan này. Bye bye.